តាមពិតទៅអ្នកជំនួញឬក៏ជាសហគ្រិននេះសិតតែមានឱកាសខ្ពស់នៅក្នុងការជួយទៅដល់យុវជននៅក្នុងការជួយទៅដល់សេដ្ឋកិច្ចនៅក្នុងប្រទេសជាតិក៏ដូចជាសេដ្ឋកិច្ចនៅក្នុងពិភពលោកផងដែរអញ្ចឹងយើងមើលថាវាជួយបាននោះអាស្រ័យទៅលើអីវាជួយបានតិចបានច្រើនវាអាស្រ័យទៅលើថាតើអ្នកជំនួញនោះគាត់រស់ស៊ីធំដែរឬទេណាហើយសហគ្រាសក៏ដូចជាសហគ្រិនគាត់បើកសហគ្រាសនោះសហគ្រាសឬក៏រោងចក្ររបស់គាត់នឹងធំឬក៏តូចអញ្ចឹងអាចជួយបានច្រើនឬក៏ជួយបានតិចវាអាស្រ័យទៅលើទំហំអាជីវកម្មរបស់គាត់វាអាស្រ័យទៅលើកម្រិតឬក៏ទំហំនៃការរស់ស៊ីរបស់គាត់នៅក្នុងប្រទេសឬក៏នៅក្នុងតំបន់ណាមួយអញ្ចឹងដែលទាំងពីរនេះគឺគាត់អាចបង្កើតការងារឲ្យប្រជាពលរដ្ឋក៏ដូចជាប្រជាជនកម្ពុជាយើងនឹងធ្វើបានច្រើនដូចគ្នាអញ្ចឹងបាទអញ្ចឹងខ្ញុំសូមចូលរួមចំណែកប៉ុណ្ណឹងចា៎ពិតជាពិសេសមែនទែនអរគុណលោកគ្រូសម្រាប់ការបកស្រាយសំណួរពិតជាខ្លឹមហើយមានន័យខ្លាំងមែនទែនអញ្ចឹងបងប្អូនទាំងអស់គ្នាបន្តិចទៀតប្រធានបទរបស់យើងកាន់តែក្តៅកគុកទៅតែបើកកម្មវិធីសោះខ្ញុំមានអារម្មណ៍ថាដូចជាយើងបានទទួលបានច្រើនមែនទែនចា៎អញ្ចឹងបងប្អូនកុំឲ្យឱកាសនេះកន្លងផុតបងប្អូនត្រៀមបិចត្រៀមសិភៅដើម្បីណូតនៅចំណុចខ្លឹមខ្លឹមដែលបងប្អូនត្រូវការចា៎អញ្ចឹងបន្តជាមួយនឹងសំណួរទី1ចង់សួរថាតើចាំបាច់ដែរឬទេដែលយើងត្រូវតែត្រៀមខ្លួនទុកជាមុននៃសហគ្រិនភាពក៏ដូចជាអ្នកជំនួញលោកគ្រូបាទពិតជាចាំបាច់ហើយសំខាន់ខ្លាំងណាស់ជាធម្មតាក៏ដូចជាទូទៅហ្នឹងនៅពេលដែលយើងមុននឹងចាប់ផ្ដើមក្នុងការរស់ស៊ីក៏ដូចជាចាប់ផ្ដើមក្នុងការធ្វើជំនួញជួញប្រែនេះនឹងចាស់ចាស់គាត់និយាយជំនួញជួញប្រែណាបាទគឺសំខាន់ខ្លាំងណាស់ធ្វើអីក៏ដោយមិនចាំបាច់ថាធ្វើការងាររស់ស៊ីឬក៏បើករោងចក្រឬក៏ធ្វើអីទេគឺត្រូវតែត្រៀមខ្លួនទុកជាមុនហើយដូចស្រន់អញ្ចឹងនៅពេលដែលមុននឹងរៀបការអញ្ចឹងមានត្រៀមខ្លួនទុកជាមុនណាមានត្រៀមខ្លួនទុកជាមុនអត់សំណួរចាក់ដោតអ្នកសម្របសម្រួលវិញមានត្រៀមខ្លួនទុកជាមុនណាចាសម្រាប់នាងខ្ញុំមុនពេលដែលរៀបការគឺត្រៀមត្រៀមអីខ្លះចាត្រៀមចិត្តទី1ហ្នឹងអូខេតើកុំអីខ្ញុំខ្លាចជាភរិយាអូខេបាទត្រៀមធ្វើជាប្រពន្ធល្អចាម្ដាយល្អសម្រាប់កូនមិនអញ្ចឹងហ៎ចាបាទអញ្ចឹងដូចគ្នាការត្រៀមខ្លួននេះយើងមិនមែនត្រៀមសម្រាប់តែក្នុងការបើកមុខជំនួញឬក៏ការធ្វើអាជីវកម្មទេបាទការត្រៀមខ្លួននេះសំបីតែយើងមុននឹងចាប់ផ្ដើមទៅណាមកណាមួយយើងតែងតែមានការត្រៀមខ្លួនឧទាហរណ៍ជាក់ស្ដែងយើងចង់ធ្វើដំណើរកំសាន្តទៅកន្លែងរមណីយដ្ឋានណាមួយយើងត្រូវត្រៀមខ្លួនទុកជាស្រេចណាត្រៀមទាំងការស្លៀកពាក់ត្រៀមទាំងរបស់សគួរត្រៀមទាំងលុយត្រៀមទាំងអីមួយចំនួនក្នុងការចាយវាយមែនទេបាទចុះទម្រាំតែយើងបើកអាជីវកម្មដើម្បីត្រៀមខ្លួនជាសហគ្រិនតើយើងត្រូវត្រៀមអ្វីគឺត្រៀមច្រើនខ្លាំងមែនទែនណាអញ្ចឹងខ្ញុំនឹងបកស្រាយសង្ខេបត្រួសទៅកាន់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានការ live ចា៎វាពិតជាសំខាន់ខ្លាំងណាស់មុនពេលយើងខ្លាយជាសក្តានុពលមុនពេលដែលយើងចេញរកស៊ីគឺយើងត្រូវត្រៀមខ្លួនច្រើនមែនទែនបាទត្រៀមទាំងផ្នែកគណិតត្រៀមទាំងធនធានមនុស្សត្រៀមទាំងថវិកាកញ្ចប់លុយត្រៀមទាំងគេហៅថាសម្រួតផលិតផលក៏ដូចជាមើលថាតើផលិតផលរបស់យើងនេះអាចប្រកួតប្រជែងជាមួយនឹងអ្នកណាបានខ្លះអាចចូលទៅដល់អតិថិជនបានប្រមាណភាគរយប្រមាណភាគរយគឺត្រៀមច្រើនខ្លាំងមែនទែនណាត្រៀមច្រើនណាស់ហើយនៅក្នុងនឹងថាត្រៀមអ្វីខ្លះខ្ញុំសង្កេតថាសំណួរបន្ទាប់ហើយជាអាចនឹងមានណាបាទអូខេអរគុណអរគុណលោកគ្រូសម្រាប់ការបកស្រាយអញ្ចឹងនាងខ្ញុំក៏សូមបន្ថែមតិចទៀតចុះបើសិនជាអ្នកដែលអត់ទាន់បានត្រៀមខ្លួនតើគាត់អាចនឹងជួបបញ្ហាអីខ្លះទៅលោកគ្រូចា៎បាទនេះគឺជាចំណុចសំខាន់ជាទូទៅនៅពេលដែលគាត់អត់ទាន់ ready បាទគេថា readyបើគាត់អត់ទាន់ ready ទេគាត់ចង់ទៅបើកអាជីវកម្មហាក់បីដូចជាគាត់លេងកំ្លែងបាទហាក់បីដូចជាលេងសំបីតាការលេងកំ្លែងនៅតាមប៉ុស្តិ៍ទទួលក៏គេ ready ជាមុនដែរក៏គេត្រៀមខ្លួនទុកជាមុនដែរមិនអញ្ចឹងហីបាទអញ្ចឹងសម្រាប់បុគ្គលក៏ដូចជាបុគ្គលឬក៏មនុស្សណាដែលគាត់ចង់រស់ស៊ីឬក៏បើកជាសហគ្រាសក្នុងការរស់ស៊ីនេះអត់បានត្រៀមខ្លួនទុកជាមុនវាមិនខុសអីពីវាមិនខុសអីពីមនុស្សដែលបាត់សតិឯងយើងអាចនិយាយឲ្យអាក្រក់ស្ដាប់បន្តិចវាអត់ដែរថារស់ស៊ីឬក៏ចង់បើកមុខជំនួញអត់ត្រៀមខ្លួនទុកជាមុនគឺមានហានិភ័យខ្លាំងមែនទែនតែវាមិនស្មើនឹងថាគាត់អត់បានសិក្សាអត់បានរៀនសូត្រអត់បានត្រៀមកញ្ចប់ថាវិការបានត្រៀមអីបានន័យថាគាត់ជាសហគ្រិនឬក៏ជាអ្នករស់ស៊ីដែលប្រើអារម្មណ៍ហ៎ដល់បានត្រៀមខ្លួនទុកជាមុនហើយគាត់មិនស្គាល់ខ្លួនឯងច្បាស់មិនស្គាល់ថាគាត់ចង់រស់ស៊ីអីទេនិយាយរួមទៅវាអត់ដែរមានប្រវត្តិអ្នកដែលរស់ស៊ីហើយអត់បានត្រៀមខ្លួនទុកជាមុនអត់ដែរមានប្រវត្តិទេ
bà ở đây miền đây dương tăng vì mùi chùm nón tới mùi chùm nón nè ổ xì có đôi chìa dạ cơn thấu tầm miền ca tìm luôn tục chìm môn chìa sạch ở đây miền cầm rõ nè cầm rõ sơ tài miền bà sơ tài miền chẳng hết nè bạn ta cứ bị bạc lăng mình ai chụp chạy bàn ở đây bà quạt rõ xì mình tìm luôn tục chìm môn nè ngay bị xe mình tên là cừu cha ốc con vì phố thà đại niên trong lực sầm nối đi láng phía cha láng của quạt an cừu xa cha quạt an tháng ba mạ quạt trên nhà chầm nối nha chân quạt chầm bạch riêng cha láng này okay. Cha chân quạt phơ và to và to quạt an miền ba mạ quạt chầm tập rạp chầm tập chui vận tay nó về đẹp bật bằng ba mạ bạc quạt tới chung cá quạt an đừng chắp bọc bằng cha chân cái này đại niên trong chui lực chia sầm nối đi láng còn đập bay chui cao nằm lật tại đó bom ôn tại khnhiệt đại môn đừng phơ chầm nối rồi còn môn đừng bạc cà rốt xí tới sắp xa ao chấm ba, rưỡi co tre sắp xa, bùa đầm miên bẩn than, tạ tơn chìm muối nước mốc chìm núi để dưỡng trăng phơi. Chà, nhưng khi nhom có chỗ đó sầm núi ti pì, chà, xua thà ta ca ở bấm pẹt phanh cùng nết nâng phơi chia sẻ hạ cơn đầm miên tùm lọp lõ, rưỡi tùm lọp chục chơi miên phò bị bạ đài được tê được rú chà. Bà, ca bấm pẹt cùng nết, bà ca bấm pẹt nở phanh cùng nết, cái đôi chia bấm pẹt bấm pẹt luôn anh đại chia sẻ cơn muối đầm miên tùm lọp lõ nâng chục chơi. Tam bát tư nơi cái này nếu bây giờ vậy mà mặt hà ca phát đô vị trí rừng môi đài bị bạ đái bà có bần tái vì mình bị bạ rồi hốt đó thân ạ dương thuở ạch bàn thế bà chỉ tu tới vì chanh màu bị ca tăng chất chăm tẹ ta dương miên ca tăng chất bạp đá dương miên chăm tẹ bạp nà ta xa hạ cơn rô mô đèl môi nà đại dương trong bàn ta nẹ chùm nuôi môi nà đại chỉ ai đó rồi bỏ dưỡng ta nẹ chùm nuôi nâng quật miên tùm lọp bạp nà nó còn miên ạ tạ trả đất bạc ná, còn miên phát cùng nứt bạc ná. Chẳng hãy xuống luôn này chứ ta dường trong khá lai chia giả hạ cơn bạc ná, trong khá lai chia nẹ rô xí bạc ná. Bà dường trong khá lai từ chia nẹ rô xí đại chân nào, nẹ rô xí đại phục cái rư có giả hạ cơn đại chốc cháy nha. Dường ta đang thả, ta giả hạ cơn chốc cháy, rư có giả hạ cơn chân nào, nẹ rô xí đại chốc cháy nâng. Kê miên phát cùng nứt ích là, kê miên tùm lọp lọ chẳng mạch là. Chẳng xâm rạp nhóm tòa bà sân chìa dương trong bầm pẹt nơi phát cầm nất chục cháy rư có phát cầm nất xạ cơ đơn chục cháy rư có tổng lọp xạ cơ đơn chục cháy nơi khốn nông khốn luôn ở bà dương ní ọt miên ấy bị bạ thế bà sân bà dương qua nơi à quấy đại dương trong ban bất bà con ta dương trong ở chùm nuôn ở bà dương chục cháy đấy ta dương trong ở xạ cơ đơn ở bà dương rít thông rít xa khá đại rửa thế chẳng xâm rạp nhóm đó cứ mân bị bạ nụ tê khả nông ca bầm pẹt phát nọt cầm nâng xạ cơn rư có bầm pẹt tầm lọp xạ cơn chốc chây nơi khả nông chỉ vứt ở bạc chồng nơi khả nông mốc chồng nuôi ở bạc chồng vì ọt miên ấy bị bạ nụ tê bà chẳng xua hạ ta khả nông ai bầm pẹt bán đòi đồ biệt nà thì mỗi khả nông xua là quay để khả nông chọn bàn bật bạc cót hay khả nông rô rô mô đê xạ cơn chốc chây khởi khả nông rô ai đó riêm cho bóng xạ cơn riêm cho bóng đang nơi khả nông bà tê Campuchia đang nơi khả nông bà tê mà chẳng nguồn đại dương rô khởi thế nhưng ta ok quát bất chỉ miên ca lẹ bóng quát bất chỉ miên phân nốt cầm nốt khăn bằng tên nơi khả nông ca thua chùm nuôn cơ đôi chỉ ca bạc cóp à chi bạc cam em xinh xinh chỉ đàm chẳng khả nông ai cho lại mùi mắt à xâm rạp khả nông cư mân bị bạc nô tê bọn ta khi nhóm có mình ai trả lời từ căn bóng phá ôn đó như thế nào bớt giờ mẹ bóng phá ôn xùa lần chết muôn cho pi rồi còn bạn cho muôn vì à sai từ lớp bóng phá ôn thả ta bóng phá ôn qua luôn anh bạn sẽ bạc phần á bóng phá ôn trong ai chi và cam luôn anh người rít thông thoát ban phần nè hay trong ban ai đó muôn á đầm bay bóng phá ôn vì bót luôn tại ban thạ phai lại đó rứa có điểm cho bóng đại bóng phá ôn mưa khi đặt quạt phục cái quạt ở trà chẳng dương sắc xa ẩm pi tầm lọp rồi bà phục quát dương sắc xa ẩm pi phân nát cầm nát rồi bà phục quát hay viên mân miên ấy chứ phá lụy bạc xa mẹp nóng ca phá lạp đồ thế bà anh ấy xa mẹp chồng tỏa bà bí xa khăn bánh tên đã tương chú mùi nâng ca riêng nâng ca ở bóng pẹt tầm lọp nâng phân nát cầm nát đã chốc cháy cứ mân sơ nghe sư vô tê xa mẹp nên khi nhau cất thà mân sơ nghe sư vô đài chẳng cái lấy ní nên khi nhau có xong trong miền này thì đôi chị ca lương dùng mặt đạn cá đã tông chỉ mùi nâng ở một nung môi chùm nún cốt tay tại quận giấy tháng miền đồng chính đã tông trả đồng pi cầm nát mau pi lục ru chỉ nẹ ở cái hào thang tăng pi cao mau lục ru miền đồng nẹ rộp si tại đó rồi co lục ru đời xa ta khơi trong lạc đồ bạn bọn này ca luôn nơi không ru xa chả bà bây giờ này dây tới của xa nó cứ xa rồi lại nó ăn miền nẹ rộp si thì ta miền tận nẹ lăng thọ bà ai miền tận nè lang thanh hay miền tận nè cạ sẹt cỏ chẳng nghe bà hay kia này dây mà mặt tha sắc chớ trùm chẳng ai bị cồn bà hay pe khla mau bị đong mau anh chẳng nghe bà sắc chớ trùm mình chẳng ai bị cồn dương prata bà dương prata cả lại sẵn sàng làm hiệp
ណាបាននិយាយថាពាក្យស្លោកនៅក្នុងសម្រាប់ប្រទេសកម្ពុជារបស់យើងឬក៏ដូនតាយើងហ្នឹងវាមិនត្រូវទាំងអស់ហើយក៏មិនខុសទាំងអស់ដែរតែអាចប្រើត្រូវតាមកលៈទេសៈឥឡូវឧទាហរណ៍មួយខ្ញុំលើកឧទាហរណ៍ថាឥឡូវដូចស្រន់អញ្ចឹងស្រន់ឪពុកម្ដាយគឺជាអ្នកស្រែចម្ការហើយដល់ពេលស្រន់ទៅធ្វើស្រែចម្ការដូចពូគាត់ដែរអាហ្នឹងខ្ញុំប្រើពាក្យថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អាហ្នឹងត្រឹមត្រូវបាទក៏ប៉ុន្តែបើសិនជាឪពុកម្ដាយរបស់ស្រន់អ្នកស្រែចម្ការកសិករតែស្រន់ចេញមករកស៊ីបើកមុខជំនួញអញ្ចឹងណាអញ្ចឹងខ្ញុំប្រើភាសាមួយថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អត់ត្រូវទេពីព្រោះស្រន់បានជ្រុះឆ្ងាយពីគល់រួចទៅហើយតែនេះកន្លែងហ្នឹងបាទអញ្ចឹងសម្រាប់ខ្សែស្រឡាយរបស់ខ្ញុំអត់មានអ្នកជំនួញទេក៏ប៉ុន្តែដែលខ្ញុំអាចវិវត្តខ្លួនមកដល់ថ្ងៃនេះបានគឺដោយសាររឿង3យ៉ាងសម្រាប់ខ្ញុំបាទទី1គឺខ្ញុំតាំងពីកើតមកខ្ញុំអត់ដែលឃើញម្ដាយរបស់ខ្ញុំមានសេចក្តីសុខផ្លូវចិត្តផ្លូវកាយនិងផ្លូវហិរញ្ញវត្ថុទេគាត់អត់ដែលមានសេចក្តីសុខផ្លូវហិរញ្ញវត្ថុផ្លូវចិត្តផ្លូវកាយទេដោយសារគាត់ក្រគាត់ពិបាកនៅក្នុងការផ្គត់ផ្គង់ទៅលើកូនទៅលើអីផ្សេងផ្សេងអញ្ចឹងបានន័យថាគ្រួសាររបស់ខ្ញុំទាំងអស់មានសមាជិកបងប្អូនគឺ5នាក់ប៉ុន្តែ4នាក់ទៀតអត់មានអ្នកចេះអក្សរទេចេះអក្សរតែខ្ញុំមួយទេហើយរៀនបានត្រឹមថ្នាក់ទី10ទៀតបាទអញ្ចឹងគឺរៀនបានទៀបខ្លាំងមែនទែនហើយអរគុណម្ដាយកំសត់របស់ខ្ញុំដែលគាត់ប្រឹងប្រែងដល់ឲ្យខ្ញុំរៀនបានត្រឹមដល់ថ្នាក់ទី10អញ្ចឹងអ្វីដែលខ្ញុំផ្លាស់ប្ដូរមកដល់ថ្ងៃនេះគឺមាន3ចំណុចចំណុចទី1គឺខ្ញុំឃើញម្ដាយរបស់ខ្ញុំអត់ដែលមានសុខភាពផ្លូវហិរញ្ញវត្ថុអត់ដែលមានសុខភាពផ្លូវចិត្តផ្លូវកាយក៏អត់ដែលមានដែរអញ្ចឹងខ្ញុំអត់ចង់ឲ្យគាត់មានអា3ហ្នឹងអត់ចង់ឲ្យគាត់វិចស្ពាយអា3ហ្នឹងរហូតទេខ្ញុំចង់ផ្លាស់ប្ដូរឲ្យគាត់មានសុខភាពផ្លូវចិត្តល្អផ្លូវកាយល្អហើយនឹងសុខភាពផ្លូវហិរញ្ញវត្ថុនឹងល្អអញ្ចឹងខ្ញុំត្រូវធ្វើម៉េចខ្ញុំត្រូវតែផ្លាស់ប្ដូរការគិតខ្ញុំត្រូវតែផ្លាស់ប្ដូរទម្លាប់ចេញហើយខ្ញុំឆ្នៃការឈឺចាប់ទៅជាកម្លាំងទៅជាធម៌ពលអាហ្នឹងរឿងទី1រឿងទី2ខ្ញុំគឺជាមនុស្សដែលពូកែសង្កេតខ្ញុំសង្កេតថាតើអ្នកមានអ្នកជោគជ័យអ្នកចំនួនឬក៏សហគ្រិននេះគេមានទម្លាប់និងផ្នត់គំនិតបែបណាគេមានអរិយាប័ត្របែបណាអ្នកដែលគេអាចឈានពីចំណុច0ទៅដល់ចំណុចខ្ពស់មួយអញ្ចឹងនៅពេលដែលយើងសង្កេតយើងក៏មានការចងចាំយើងក៏មានការកត់ត្រាទុកហើយយើងក៏មានអារម្មណ៍មួយថាចង់ដូចពួកគាត់ចង់ដូចពួកគាត់បាទអញ្ចឹងនៅពេលដែលយើងចង់ដូចពួកគាត់វាធ្វើឲ្យយើងខិតខំរិះរកគ្រប់មធ្យោបាយទាំងអស់ដើម្បីឲ្យដូចគាត់អញ្ចឹងវាមានចំណុចតូចតូចល្អិតជាច្រើនដែរហ្នឹងចំណុចទី2តពាន់ជាមួយនឹងចំណុចទី3ចំណុចទី3ខ្ញុំគិតថាខ្ញុំរៀនបានតិចបាទអញ្ចឹងតើខ្ញុំគួរតែធ្វើម៉េចដើម្បីខ្ញុំជោគជ័យការអប់រំវាមាន2អប់រំក្រៅប្រព័ន្ធនិងក្នុងប្រព័ន្ធអញ្ចឹងការអប់រំក្នុងប្រព័ន្ធរបស់ខ្ញុំនឹងវាបានតិចទៅហើយដំណាក់ទី10ទេបាទចង់បន្តនៅសាកលវិទ្យាល័យទៀតក៏អត់បានដែរពីព្រោះតើចប់12បានយើងបន្តនៅសាកលវិទ្យាល័យបាទមិនអញ្ចឹងហីបាទអញ្ចឹងខ្ញុំគិតថាខ្ញុំរៀនការរៀនរបស់ខ្ញុំនៅក្នុងប្រព័ន្ធអប់រំនឹងតិចណាស់អញ្ចឹងដើម្បីឲ្យខ្ញុំអាចជោគជ័យបានខ្ញុំត្រូវធ្វើម៉េចខ្ញុំត្រូវតែសវាតចំណេះដឹងក្រៅប្រព័ន្ធអប់រំបាទចំណេះដឹងតាមដងវិធីនឹងគេហៅថា trip line ឬក៏ trip knowledge នឹងគេថាចំណេះដឹងក្រៅប្រព័ន្ធអប់រំហ្នឹងបាទអញ្ចឹងយើងស្ទុះស្ទាយ៉ាងម៉េចឲ្យខ្លួនយើងមានឱកាសជ្រៀតចូលនិងសិក្សាក៏ដូចជាមានបទពិសោធន៍ឲ្យបានខ្ពស់ជាមួយនឹងចំណេះដឹងក្រៅប្រព័ន្ធអប់រំហ្នឹងដូចជាការសែបគប់អ្នករោស៊ីការសែបគប់អ្នកជោគជ័យការសែបគប់អ្នកផ្នត់គំនិតការសែបគប់អ្នកជំនួញនៃការងើយស្កកអោនដាក់គ្រាប់នឹងឯងយើងត្រូវបន្ទាបខ្លួនបន្ទាបខ្លួនក្នុងរឿងដែលត្រឹមត្រូវយើងត្រូវបើកចិត្តឲ្យទូលាយនៅពេលដែលបើកចិត្តទូលាយអ្វីៗក៏យើងអាចរៀនសូត្របានដែររហូតដល់នៅពេលបច្ចុប្បន្នភាពហ្នឹងខ្ញុំអាចយល់អំពីចំណេះដឹងក្នុងប្រព័ន្ធអប់រំមួយចំនួនបាទតែខ្ញុំអាចចូលឡាយណាក៏បានចូលឡាយណាក៏បានបាទអញ្ចឹងដែលខ្ញុំអាចឈានមកដល់ថ្ងៃនេះបានគឺដោយសាររឿង3ហ្នឹងបាទហើយអរគុណបញ្ហាទាំងអស់ដែលចូលមកក្នុងជីវិតរបស់ខ្ញុំបាទអញ្ចឹងសម្រាប់ខ្ញុំមានប៉ុណ្ណឹងបាទពិសេសមែនតើលោកគ្រូចាអញ្ចឹងក៏ចូលដល់សំណួរទី3ចាសួរទៅកាន់លោកគ្រូថាតើអ្វីទៅជាផ្នត់គំនិតជោគជ័យនៃសហគ្រិនឆ្នើមចាបាទជាធម្មតាផ្នត់គំនិតជោគជ័យយើងនិយាយអំពីផ្នត់គំនិតវិជ្ជមានបាទផ្នត់គំនិតបរាជ័យយើងនិយាយអំពីផ្នត់គំនិតអវិជ្ជមានអញ្ចឹងផ្នត់គំនិតជោគជ័យនៃសហគ្រិនឆ្នើមនេះបើយើងនិយាយទៅមានច្រើនណាស់ចា៎បាទមានច្រើនណាស់ឲ្យតែជាការគិតវិជ្ជមានរបដែលចេញមកពីសហគ្រិនហ្នឹងអាហ្នឹងគេហៅថាផ្នត់គំនិតជោគជ័យរបស់សហគ្រិនឆ្នើមឧទាហរណ៍ឧទាហរណ៍ថាផ្នត់គំនិតថាទោះបីជាមានបញ្ហាណាក៏យើងអាចដោះស្រាយបានយើងអាចធ្វើបាន
ណាពួកយើងអាចដោះស្រាយបានយើងអាចធ្វើបានគ្មានរឿងណាដែលយើងមិនអាចធ្វើបាននោះទេណែមានផ្នែកកំណត់វិជ្ជមានរហូតបាទមានផ្នែកកំណត់ក្នុងការអភិវឌ្ឍថ្មីរហូតមានផ្នែកកំណត់នៅក្នុងការកែច្នៃរហូតបាទអញ្ចឹងសម្រាប់ផ្នែកកំណត់ជោគជ័យនៃសហគ្រិនឆ្នាំនេះបើយើងនិយាយទៅឲ្យតែជាផ្នែកកំណត់ណាដែលពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវវិជ្ជមានឲ្យតែវាផលិតចេញពីខួរក្បាលយើងហើយគិតថាវិជ្ជមានអានឹងគឺជាផ្នែកកំណត់ជោគជ័យរបស់សហគ្រិនឆ្នាំបាទចា៎បាទពីព្រោះសហគ្រិនឆ្នាំនៅពេលដែលគាត់ចាប់ផ្ដើមធ្វើអីមួយគាត់តែងតែគិតទៅដល់រឿងពីរហើយបាទអវិជ្ជមាននិងវិជ្ជមានប៉ុន្តែគាត់អាចបោះបង់ឯងគាត់អាចបោះបង់ហ្នឹងអវិជ្ជមានច្រើនពេកអញ្ចឹងអត់ទៅទេគាត់អាចបោះបង់ទេប៉ុន្តែនៅពេលដែលគាត់គិតថាអាចធ្វើបានអាចទៅរួចយ៉ាងណាមិញគេធ្វើអប៉ូឡូទៅឋានប្រច័ន្ទគេនៅតែធ្វើបានគេធ្វើឲ្យដាច់ហោះនៅលើអាកាសគេនៅតែធ្វើបានមែនទេបាទគ្រប់យ៉ាងសមិទ្ធផលដែលបងប្អូនបានឃើញផ្ទាល់ភ្នែកនៅលើផែនដីនេះគឺវាសឹងនឹងទាំងអស់ទៅហើយដែលវាចេញមកពីការផលិតរបស់មនុស្សចា៎បាទវាចេញមកពីការផលិតរបស់មនុស្សអញ្ចឹងសួរថារឿងអីដែលសហគ្រិនគាត់ត្រូវរៀនថយរឿងអីដែលសហគ្រិនគាត់គិតថាគាត់មិនអាចធ្វើបានអញ្ចឹងឲ្យតែផ្នត់កំណត់ដែលអាចផ្ដល់ធម៌ពលឲ្យសហគ្រិនផ្នត់កំណត់ដែលអាចផ្ដល់កម្លាំងចិត្តឲ្យសហគ្រិនផ្នត់កំណត់វិជ្ជមានដែលចេញមកពីសហគ្រិននឹងឯងគេហៅថាផ្នត់កំណត់ឆ្នើមរបស់សហគ្រិនជោគជ័យឯងបាទអញ្ចឹងអានេះខ្ញុំសូមសង្ខេបខ្លីប៉ុណ្ណឹងបាទពិតជាអរគុណខ្លាំងណាស់លោកគ្រូសម្រាប់ការបកស្រាយអញ្ចឹងក៏មានសំណួរភ្ជាប់ជាមួយនឹងសំណួរខាងលើសួរថាចុះសហគ្រិនដែលជោគជ័យមានទម្លាប់ផ្លាស់ប្ដូរអ្វីខ្លះក្នុងការអភិវឌ្ឍផ្នែកគំនិតរបស់ខ្លួនអញ្ចឹងក៏ចូលដល់សំណួររបស់បងឃីមឌឿនដូចគ្នាចា៎អញ្ចឹងបងឃីមឌឿនបងចាំស្ដាប់ណាបាទផ្នែកគំនិតសហគ្រិនដែលជោគជ័យគាត់មានទម្លាប់អីខ្លះដើម្បីផ្លាស់ប្ដូរការអភិវឌ្ឍរបស់ខ្លួនជាធម្មតាគាត់គឺជាមនុស្សដែលចូលចិត្តការសិក្សារៀនសូត្របាទគាត់មានទម្លាប់បើកចិត្តបាទដែលខ្ញុំនិយាយថាមនុស្សមាន3ប្រភេទបាទមនុស្សទី1គឺជាមនុស្សដែលដបទឹកពេញហើយមូលគម្របចិត្តបាទមនុស្សប្រភេទទី2គឺជាមនុស្សដែលដបកលាស់ទឹកកលាស់ដបប៉ុន្តែមូលគម្របចិត្តដូចគ្នាមនុស្សទី3គឺជាប្រភេទមនុស្សទឹកកលាស់ដបក៏ប៉ុន្តែចំហគ្របចាក់អីក៏បានចឹងហ៎អញ្ចឹងសួរថាសហគ្រិនគេជាប្រភេទមនុស្សទីប្រមាណទម្លាប់គេគឺជាទម្លាប់ប្រភេទមនុស្សទី3ដបទឹកទី3ដែលជាដបទឹកដែលមានទឹកកលាស់ដបហើយចំហគ្របទៀតហើយអញ្ចឹងចាក់អីចូលក៏បានអញ្ចឹងសហគ្រិនដែលគាត់មានទម្លាប់អភិវឌ្ឍខ្លួនគាត់នោះគឺគាត់ទមួយទម្លាប់នៃការបើកចិត្តបាទរៀនសូត្រពីគ្រប់មជ្ឈដ្ឋានទាំងអស់ឲ្យតែជាចំណេះដឹងឬក៏ជាការរៀនសូត្រដែលអាចផ្ដល់នៅភាពរីកចម្រើនជូនគាត់ក៏ដូចជាសហគ្រិនរបស់គាត់អញ្ចឹងគាត់តែងតែបើកចិត្តក្នុងការរៀនសូត្រគាត់តែងតែសិក្សាស្វែងយល់ស្រាវជ្រាវមិនថាប្រព័ន្ធ Facebook Google Wikipedia ឬក៏សិក្សាស្រាវជ្រាវតាម YouTube ក៏ដូចជាសៀវភៅផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងការដឹកនាំពាក់ព័ន្ធជាមួយនឹងការបង្កើតថ្មីពាក់ព័ន្ធជាមួយនឹងការច្នៃប្រឌិតនោះទេគាត់តែងតែបើកចិត្តឲ្យគាត់ចំណាយពេលវេលារបស់គាត់ក្នុងការបង្កើតទម្លាប់នៃការសែបគប់ត្រូវអញ្ចឹងគាត់មានការបង្កើតទម្លាប់នៃការសែបគប់ត្រូវទម្លាប់នៃការដាក់ខ្លួនទម្លាប់នៃការសិក្សារៀនសូត្រជានិច្ចទម្លាប់នៃការចែករំលែកណាសហគ្រិនជាទូទៅបងប្អូនលោកលោកស្រីដឹងហើយថាកាន់តែឲ្យកាន់តែបានកាន់តែចែកយើងកាន់តែកើនមិនអញ្ចឹងទេបាទអញ្ចឹងគាត់មានទម្លាប់គោរពពេលវេលាគាត់មានទម្លាប់គោរពវិន័យគាត់មានបទបញ្ញត្តិបញ្ជានៅលើខ្លួនរបស់គាត់ណាគាត់គឺជាមនុស្សដែលមានវិន័យណាសហគ្រិនដែលជោគជ័យហ្នឹងអញ្ចឹងទម្លាប់របស់គាត់គឺមានវិន័យល្អណាមានការគោរពពេលវេលាមានការឲ្យតម្លៃទៅលើមនុស្សមានការឲ្យតម្លៃទៅលើការងារស្គាល់ថាអ្វីដែលជាការងារអត្ថភាពបាទការងារណាដើមមុនការងារណាដើមក្រោយបញ្ហាណាដែលជាបញ្ហាបន្ទាន់គួរតែដោះស្រាយមុនបញ្ហាណាដែលគួរតែដោះស្រាយជាបន្តបន្ទាប់អញ្ចឹងសរុបសេចក្តីត្រឡប់មកវិញថាសហគ្រិនដែលគាត់ជោគជ័យគាត់តែងតែមានទម្លាប់នៅក្នុងការអភិវឌ្ឍខ្លួនគាត់អត់ឈប់ឈរនោះទេឲ្យតែអ្វីដែលជាគំនិតដែលអាចធ្វើឲ្យអាជីវកម្មរបស់គាត់រីកចម្រើននិងគាត់មានចំណេះដឹងកាន់តែខ្ពស់មិនខ្វល់ថាមនុស្សនឹងជាអ្នកសំទានឬក៏ជាអ្នកមានឬក៏ជាអ្នកក្រឬក៏អ្នកលំដាប់ណាទេឲ្យតែយកឲ្យរីកចម្រើនសម្រាប់គាត់គឺគាត់អូខេជានិច្ចតែម្ដងបាទអញ្ចឹងខ្ញុំសរុបសេចក្តីមកគឺប៉ុណ្ណឹងបាទសម្រាប់ក្នុងការអភិវឌ្ឍខ្លួនឬក៏បង្កើនទម្លាប់អីក្នុងការអភិវឌ្ឍខ្លួនឲ្យគាត់ខ្លាយសហគ្រិនមួយដល់ឆ្នើមបន្តទៀតចឹងណាបាទពិតជាអរគុណខ្លាំងណាស់សម្រាប់ការបកស្រាយសំណួរយ៉ាងក្បោះក្បាយពីសំណាក់លោកគ្រូផ្ទាល់ចា៎អញ្ចឹងក៏សួរចូលដល់សំណួរមួយទៀតតាក់ទងទៅនឹងថាតើក្នុងនាមលោកគ្រូផ្ទាល់ចាស់ជាសហគ្រិនមួយរូបតើលោកគ្រូបានរៀនផ្នែកគំនិតនិងទម្លាប់
trong như thế ở ban riêng bị phân loại công nhận chi vật cam nâng tùm lốp chia sẻ cái đơn đi mau pin nè bà ok ở cồn nhóm chị nè Rosie chẳng hết nè chấm nuôi bà ta ăn tùm lốp rồi có phân loại công nhận này cao hồ si rồi có tùm lốp này cao hồ si đi dương ban riêng sốt mau pin nè mau bà dương dây tháng cru xa dương nè dập dơ nên ngay khi miên sai giờ lại nè hồ si phong nâng chẳng nè chỉ thôi mà đá ca riêng sốt cứ miên ra nè dương riêng sốt pi mạch chật than ở chung vinh ai dương riêng sốt pi manu dương riêng sốt pi sân cung dương riêng sốt pi ca nghĩa ba dương riêng sốt pi ca nghĩa hay chia thoa mà đá ta dương thua ấy dương chen năng ngày ba dương thua ấy dương chen năng ngày hay ca riêng rồi ba dương tiết sao đó dương riêng nó người riêng ở tới chùa muôi nâng cô đào riêng ở tới chùa muôi nâng à vấy để dương chọn bàn ta dương chọn bàn rồi dương chọn cái gì nữa miền chắc là bay miền đầu thơ mấy thầu rosi ba chắc phân hạt cầm đất rosi nâng thầu ro pi na pi YouTube, pi Google, pi Facebook, pi Sapphire, pi Guru bận đo bận đà, nâng cai bận tè, nâng khăn ông bận tè, Guru bận giàu, Guru em xem xem chỉ đạo. Chẳng phân nát cầm nát tập anh ấy cứ dân bàn mau pika sắc sáp xem chỉ tràn. Hay có đôi tiền sao dân thưa càng nghĩa. Nếu bây để dân thưa càng nghĩa tới tay để chụp ổ bờ xa, tay để chụp nó bàn ha, tay để chụp nó pha lầm bạ. Chẳng dân có bạc cát, nâng phân nát cầm nát mà chấm nuốt là bay lên từ chặt luôn ai bạc cát nâng phân nát cầm nát mà chấm nuốt đập bay ở dân miền ca chết to su nâng chấm nẹt rồi bàn ha từng ăn nâng hai tay tập rap luôn này thác mà này tê thưa tới nâng bay để chụp cháy dân đừng đi chấm rán dân bà sao lắng hay chui ban một chả na mình men chui ban trâm từ luôn ấy rứa cả cua xa tê hai nâng bay để dân thưa ca nghi chi bật to bật tốt ca nghi vì chỉ nẹt phải dân hai bay khá tùm lo bá ưu thì họ tùm lo tam phân tới mình luôn mình nẹt tay để chọn kê nhau sọc sọc chẳng hạn á bắt tay để xa tay sống biết này cả nghỉ bà đời xa tay dương miên phía là cách thở thơ chẳng dương thở ra chùm nè khổ mong bố mua dương thở ra chùm nè khổ mong pram cả lại chân tử chẳng đi chi tùm lọp mùi tùm lọp bê khác việc cá chanh mau bị sống biết cả nghỉ tùm lọp bê khác việc cá chanh mau bị sống biết phía là cách chẳng vì thua dương thua dư dư tới ca tay chi tùm lọp cách chi vì này lò bà chẳng tùm lọp được ăn phía trang dương research đại research dương sao chưa mọc pin dương sao chưa mọc pin nút hai công việc cắt tranh mọc pin sầm piết càng nghĩa sầm piết cả tập cách để dương thở bằng pin ắt dương ắt đạn anh chắc anh đang nghe đây thôi dương miên tập lọp mới đại bà ok hay sầm áp bị chi ca ní lọp miên à rầm chẳng ấy đây tập lọp cắt máu để sai sầm piết càng nghĩa em xem trên những đài trẻ cứ miên à rầm bạn nâng bà trẻ đôi chi sầm piết ở tẹt tông chỉ mùi này mình thầm thở càng nghĩa đây u thọ tha mình thà càng nạt chuột được ấy chuột thò mà đã dương trăng kê nhở ai dương trăng ở cái hơi tha ឲ្យ ខ្លួន ឯង គ្រប់ គ្រាន់ ណា ចាំ មាន ពេល វេលា មួយ ឲ្យ ខ្លួន ឯង គ្រប់ គ្រាន់ ក្នុង ការ ដើរ កំសាន្ត ឬ ក៏ ធ្វើ អី មួយ ឯង ប៉ុន្តែ តែ តែ គិត ដល់ ថា វា មិន ទាន់ ដល់ ពេល ទេ បើ សិន ជា យើង សប្បាយ ពេល ហ្នឹង ឬ ក៏ លក្ខណៈ ថា ផ្ដល់ ឱកាស ផ្ដល់ ពេល វេលា ឲ្យ ខ្លួន ឯង ច្រើន ពេក ការ ងារ របស់ យើង គឺ យើង អាច ប្រឡែង ចោល ឬ ក៏ ទៅ ជា រៀង រស័ត ឆ្ងាយ ចេញ ពី យើង អញ្ចឹង ណា ចា អញ្ចឹង កន្លែង នេះ ចង់ សួរ បក ទៅ លោក គ្រូ ផ្ទាល់ ចា តើតាក់ទងជាមួយនឹងទម្លាប់របស់លោកគ្រូហើយនឹងផ្នែកគំនិតបែបណាមុនពេលដែលលោកគ្រូចាប់ផ្ដើមរកស៊ីតើលោកគ្រូបានផ្លាស់ប្ដូរបែបណាខ្លះចា៎បាទបើនិយាយទៅវែងឆ្ងាយបាទការផ្លាស់ប្ដូរនឹងទម្លាប់នេះមិនមែនជប់បានទេអត់ជប់បានទេហើយក៏អាចអត់អាចផ្ទេរកម្លាំងធៀបដូចក្នុងរឿងចិនបានដែរចា៎បាទវាសុទ្ធតែគំនិតខ្លះនៅពេលដែលយើងខ្សែគប់កាន់តែច្រើនវាប៉ះបាទយើងប៉ះមនុស្សដែលមានផ្នែកគំនិតបែបណាបាទយើងអានសភៅច្រើនទៅវាប៉ះដូចគ្នានៅពេលដែលយើងអានទៅប៉ះផ្នែកគំនិតបែបណាអញ្ចឹងណាហើយសម្រាប់លោកគ្រូផ្ទាល់សម្រាប់ខ្ញុំផ្ទាល់នេះខ្ញុំមុននឹងចាប់ផ្ដើមចេញរស៊ីខ្ញុំមានផ្នែកគំនិតរួចទៅហើយបាទខ្ញុំមានផ្នែកគំនិតតាំងពីមួយឆ្នាំមុននេះណោះផ្នែកគំនិតជោគជ័យផ្នែកគំនិតអាជីវកម្មផ្នែកគំនិតជាអ្នកតស៊ូផ្នែកគំនិតជាអ្នកអភិវឌ្ឍខ្លួនឯងយើងមានមុនរួចទៅហើយមិនមែនយើងចាប់ផ្ដើមរស់ស៊ីហើយបានយើងរៀនផ្នែកគំនិតតាមក្រោយទេអញ្ចឹងដើម្បីយើងអាចចេញរស់ស៊ីបានយើងត្រូវមានផ្នែកគំនិតសិនបាទមានផ្នែកគំនិតសិនមានទម្លាប់ជាអ្នករស់ស៊ីសិនទោះបីជាមិនមានទាំង 100% តែយើងមានខ្លះមកបាទដើម្បីឲ្យយើងនឹងអាចចេញរស់ស៊ីបានស្រួលអញ្ចឹងផ្នែកគំនិតដែលខ្ញុំមានមុនចេញរស់ស៊ីនឹងខ្ញុំតែងតែគិតថាគេរស់ស៊ីជោគជ័យមកកកោកហើយគេសិតតែជាមនុស្សដូចខ្ញុំហ្នឹងមិនមែនជាសត្វចម្លែកទេបាទមានភ្នែក2រុនចមោះ2មាត់ប្រវេលើក្រោមបាទថ្មិញលើក្រោមដូចគ្នាបាទតែមាត់មានប្រវេមាត់លើប្រវេមាត់ក្រោមដូចគ្នាហើយថ្មិញមានថ្មិញលើថ្មិញក្រោមដូចគ្នាក្បាលមួយបាទអវយវៈរបស់គេហ្នឹងដូចខ្ញុំគេរស់ស៊ីជោគជ័យខ្ញុំក៏រស់ស៊ីជោគជ័យបានណាបាទប៉ុន្តែសំខាន់ខ្ញុំស្គាល់ពីគីឡូខ្លួនឯងទេខ្ញុំស្គាល់ពីការគិតរបស់ខ្ញុំទេខ្ញុំស្គាល់ថាតើខ្ញុំមានអវ័យទេតែខ្ញុំអាចរស់ស៊ីជោគជ័យហ្នឹង
បាទតែអ្នកខ្លះទៀតគាត់ពិការដៃពិការជើងតែគាត់នៅតែរស់ស៊ីជោគជ័យហើយចុះខ្ញុំមានគ្រប់យ៉ាងហើយយ៉ាងម៉េចបានខ្ញុំមិនអាចរស់ស៊ីជោគជ័យខ្ញុំខ្វះតលុយនឹងខ្ញុំមានគំនិតខ្ញុំមានធនធានខ្ញុំមានអីអស់ហើយរឿងអីដែលខ្ញុំមិនអាចរស់ស៊ីជោគជ័យបានខ្ញុំតែងតែមានផ្នត់គំនិតលើកទឹកចិត្តខ្លួនឯងជានិច្ចមុនពេលដែលខ្ញុំចេញរស់ស៊ីមុនពេលដែលខ្ញុំចេញធ្វើជំនួញខ្ញុំមានផ្នត់គំនិតលើកទឹកចិត្តខ្លួនឯងខ្ញុំមានផ្នត់គំនិតបណ្ដោះក្តីសង្ឃឹមឲ្យខ្លួនឯងខ្ញុំមានផ្នត់គំនិតបណ្ដោះក្តីស្រឡាញ់ខ្ញុំមានផ្នត់គំនិតក្នុងការបណ្ដោះបណ្ដាលធនធានមនុស្សអានេះយើងត្រូវមានណាមុនពេលយើងចេញរស់ស៊ីត្រូវមានបាទចុះតម្លប់តម្លប់ជាទូទៅអ្នកខ្ជិលរស់ស៊ីមិនកើតមែនទេហៅកើតតែបរាជ័យកម្រនឹងជោគជ័យណាអ្នកខ្ជិលពិបាករស់ស៊ីហើយរស់ស៊ីក៏ពិបាកនឹងជោគជ័យដែរបាទអញ្ចឹងយើងត្រូវមានតម្លប់ឧស្សាហ៍មុនបាទហើយយើងត្រូវមានទម្លាប់ក្នុងការយកឈ្នះខ្លួនឯងយើងត្រូវមានទម្លាប់ក្នុងការយកឈ្នះភាពខ្ជិលច្អូសហ្នឹងឯងបាទអញ្ចឹងត្រូវមានទម្លាប់ទាំងអស់ហ្នឹងអញ្ចឹងបច្ចុប្បន្ននេះសម្រាប់ខ្ញុំផ្ទាល់បើទល់មកពេលបច្ចុប្បន្ននេះគឺផ្នត់គំនិតជោគជ័យមានច្រើនហើយទម្លាប់ដែលធ្វើឲ្យខ្លួនឯងរីកចម្រើននេះគឺមានច្រើនហើយតែចង់ចាំមួយទៀតថាអ្នកអូស៊ីអ្នកមានកាន់តែមានកាន់តែរវល់គេកាន់តែឧស្សាហ៍បាទអត់ខ្ជិលទេបាទខ្ជិលធ្វើអីមិនកើតទេបាទអានេះសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមានប៉ុណ្ណឹងបាទអរគុណសូមអរគុណខ្លាំងណាស់សម្រាប់ការបកស្រាយដល់យ៉ាងយ៉ាងក្បោះក្បាយពីលោកគ្រូអញ្ចឹងសូមបន្ថែមបន្តិចទៀតតទៅជាមួយនឹងការផ្លាស់ប្ដូរទម្លាប់ណាពីព្រោះថាទទួលស្គាល់ថាទម្លាប់ចារបស់សហគ្រិនឬក៏អ្នកជោគជ័យឬក៏អ្នកជំនួញគឺទម្លាប់មួយគឺលក្ខណៈថាគឺគាត់ដាក់វិន័យខ្លួនឯងបើដូចអ្នកលក់បន្លែអញ្ចឹងគាត់ត្រូវក្រោកពីព្រលឹមម៉ោង3ម៉ោង4នឹងតែគាត់ងើបប៉ុន្តែគាត់អាចធ្វើបានចុះសម្រាប់អ្នកដែលផ្លាស់ប្ដូរក្នុងការទម្លាប់រកស៊ីណាមួយចំនួនគាត់គិតថាគាត់រកខ្លួនឯងជំនួយខ្លួនឯងតែគាត់អត់អាចផ្លាស់ប្ដូរទម្លាប់បានអញ្ចឹងតើលោកគ្រូអាចមានវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រអីទេដើម្បីឲ្យខ្លួនឯងហ្នឹងកាន់តែមានទម្លាប់ដូចថាឲ្យរឹងមាំគាត់ជួនសំខាន់ដាក់ខ្លួនឯងអញ្ចឹងណាមានវិន័យនិងមានទម្លាប់ដាក់ខ្លួនឯងអូខេបាទល្អខ្លាំងមែនតើខ្ញុំសូមនិយាយទៅលើគំនិតដែលគួរឲ្យមិនគួរឲ្យមាននៅក្នុងខ្លួនមួយសម្រាប់អ្នករ៉ូស៊ីចា៎គាត់ថាគាត់តែនិយាយថាធ្វើកោឲ្យគេពិបាកគ្មានពេលវេលាគ្រប់គ្រាន់ណារ៉ូស៊ីខ្លួនឯងចង់ឈប់ពេលណាក៏បានចង់សម្រាកពេលណាក៏បានគ្មានអ្នកណាគេមកត្រួតត្រាអ្នកដែលចេញរ៉ូស៊ីគិតបែបហ្នឹងអត់មានថ្ងៃជោគជ័យទេចា៎ត្រូវចាំថានៅពេលដែលយើងចាប់ផ្ដើមចេញរ៉ូស៊ីយើងកាន់តែរវល់យើងកាន់តែពិបាកយើងកាន់តែនឿយហត់ហើយបើគ្រាន់តែធ្វើតែចង់ចេញរ៉ូស៊ីដើម្បីអីដើម្បីកុំឲ្យគេត្រួតក្បាលនិយាយឲ្យអសរោះបន្តិចដើម្បីកុំឲ្យគេមានដាក់សម្ពាធលើអើមានសេរីភាពចាប់ហើយកុំចេញរស់ស៊ីល្អជាងនៅធ្វើការឲ្យគេសិនទៅណាចាំដល់ពេលផ្លាស់ប្ដូរផ្នែកគំនិតមួយតើកាន់ចេញយើងចេញរស់ស៊ីគឺបន្ទុកកាន់តែធ្ងន់កាន់តែរវល់កាន់តែលំបាកអញ្ចឹងត្រូវទៅប្រឹងអានឹងចាំចេញរស់ស៊ីអញ្ចឹងបងប្អូនដែលចង់ចេញរស់ស៊ីណាកុំចេញរស់ស៊ីបើគ្រាន់តែយើងចង់ចេញរស់ស៊ីដើម្បីគិតថាចេញរស់ស៊ីសេរីភាពជាងស្រួលជាងទោះមួយថ្ងៃបាន12000 20000ក៏ជាការរស់ស៊ីរបស់យើងដែរគ្មានណាដាក់សម្ពាធកុំទាន់ចេញរស់ស៊ីបើនៅមានផ្នែកកំណត់បែបហ្នឹងចឹងហ៎បាទអញ្ចឹងដើម្បីរក្សានៅផ្នែកកំណត់អ្នករស់ស៊ីជោគជ័យក៏ដូចជាទម្លាប់អ្នករស់ស៊ីជោគជ័យយើងត្រូវស្គាល់ទំហំអាជីវកម្មរបស់យើងសិនហើយយើងត្រូវមានចក្ខុវិស័យច្បាស់លាស់ទៅលើអាជីវកម្មរបស់យើងថាតើយើងចង់អាជីវកម្មយើងរឹងមាំប៉ុណាយើងចង់អាជីវកម្មយើងអស់ចាប៉ុណាយើងចង់អាជីវកម្មយើងរីកធំធាត់ប៉ុណាណាយើងចង់ឲ្យគោលដៅយើងនឹងសម្រេចប៉ុណាអញ្ចឹងនៅពេលដែលយើងស្គាល់ច្បាស់នៅពេលដែលយើងគេហៅថាស្គាល់អាជីវកម្មយើងចង់ឲ្យវាធំប៉ុណាស្គាល់ខ្លួនឯងច្បាស់គោលដៅច្បាស់នឹងឯងយើងតែងតែមានគំនិតមួយថាត្រូវតែទៅមុខកុំខ្ជិលរក្សាចំណង់ឲ្យឆាប់ឈួលរហូតណាហើយរក្សាទម្លាប់ល្អជានិច្ចរក្សាទម្លាប់ជោគជ័យជានិច្ចកុំឲ្យវាផ្ទុយពីអ្វីដែលយើងចង់បានត្រូវចងចាំមួយទៀតថាបើសិនជាចង់ខ្លាយជាសក្តិជោគជ័យឬក៏អ្នកជំនួញរកស៊ីជោគជ័យត្រូវមានផ្នត់គំនិតស្របទៅនឹងអ្វីដែលយើងចង់បានហើយត្រូវមានសកម្មភាពស្របទៅនឹងអ្វីដែលយើងចង់បាននោះបងប្អូននឹងទទួលបាននូវភាពជោគជ័យហើយផ្នត់គំនិតនេះរក្សាបានតាំងតែបងប្អូនស្គាល់គោលដៅច្បាស់ស្គាល់ខ្លួនឯងច្បាស់ស្គាល់ការចង់បានរបស់ខ្លួនឯងច្បាស់ហ្នឹងហើយបកស្រាយប៉ុណ្្នឹងចុះអរគុណលោកគ្រូចាស់អញ្ចឹងក៏សូមអនុញ្ញាតចូលសួរដល់នៅក្នុងសំណួរទី5ចង់សួរលោកគ្រូថាតើអ្នកដឹកនាំតើអ្នកដឹកនាំអាជីវកម្មថ្មីថ្មីគួរតែរៀនសូត្របែបណាទើបធ្វើឲ្យយើងកាន់តែក្លាយជាសហគ្រិនដែលរឹងមាំក៏ដូចជាអាជីវកម្មរឹងមាំបានចា៎អញ្ចឹងគូតេតតងជាមួយនឹងប្រធានបទរបស់យើងកម្មវិធីរបស់យើងសហគ្រិនដៃថែបណាចា៎
អញ្ចឹងកន្លែងនឹងលោកគ្រូសូមជួយបន្ថែមអូខេបាទតើសម្រាប់អ្នកដែល start up អាជីវកម្មថ្មីអ្នកដែលទើបតែចាប់ផ្ដើមថ្មីថ្មីគួរតែរៀនបែបណាដើម្បីក្លាយទៅជាសហគ្រិននឹងមាំឬក៏កម្មវិធីរបស់យើងសហគ្រិនដែលថែមហ្នឹងបាទជាធម្មតាមនុស្សយើងគ្មានអ្នកណាចេះមកដោយស្វ័យប្រវត្តិទេត្រូវតែមានការរៀនសូត្រហើយការរៀនសូត្ររៀនសូត្របានច្រើនណាស់បាទអញ្ចឹងយើងគួរតែក្លាយទៅជាបុគ្គលម្នាក់ដែល open mind ជានិច្ចបាទគួរតែក្លាយទៅជាបុគ្គលម្នាក់ដែលបើកចិត្តជានិច្ចបើកចំហទាំងចិត្តបើកចំហទាំងឱកាសបាទការរៀនសូត្រពីកន្លែងផ្សេងៗហើយគួរតែរៀនសូត្រពីរៀមច្បងដែលជោគជ័យជោគជ័យឲ្យច្រើនរៀនសូត្រពីបទពិសោធន៍ជោគជ័យរបស់រៀមច្បងរៀនសូត្របទពិសោធន៍បរាជ័យរបស់រៀមច្បងថាមូលហេតុអីបានរៀមច្បងធ្វើទៅខុសបានគាត់ធ្វើទៅបរាជ័យឬក៏មិនសូវរីកចម្រើនហើយមូលហេតុអីបានរៀមច្បងគាត់ធ្វើទៅជោគជ័យលឿនរីកចម្រើនលឿនអាហ្នឹងគឺបើកចិត្តក្នុងការរៀនសូត្រហើយទៀតសោតមួយទៀតដើម្បីឲ្យយើងដែលចាប់ផ្ដើមអាជីវកម្មហើយក្លាយជាសហគ្រិនដែលរឹងមាំហ្នឹងយើងត្រូវក្លាយទៅជាមនុស្សម្នាក់ដែលស្គាល់អំពីខ្លួនឯងឲ្យច្បាស់សហគ្រិនត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់អ្នករកស៊ីត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់ស្គាល់ខ្លួនឯងនេះមានន័យថាស្គាល់តាំងពីការគិតរបស់ខ្លួនឯងស្គាល់តាំងពីកម្រិតនៃការតស៊ូរបស់ខ្លួនឯងស្គាល់តាំងពីទំហំនៃទឹកចិត្តរបស់ខ្លួនឯងស្គាល់តាំងពីគោលដៅរបស់ខ្លួនឯងស្គាល់តាំងពីឆន្ទៈរបស់ខ្លួនឯងស្គាល់ថាតើយើងតស៊ូបានកម្រិតណាយើងមិនងាយចុះចាញ់ឬក៏យ៉ាងម៉េចអញ្ចឹងដើម្បីឲ្យយើងក្លាយជាសហគ្រិនដែលរឹងមាំទី1ការតស៊ូការអត់ធ្មត់ការជំនះរៀនសូត្រជានិច្ចកុំខ្ជិលត្រូវឧស្សាហ៍មានទម្លាប់ល្អទម្លាប់ជោគជ័យហើយកុំបានតែទ្រឹស្ដីប្រប៉ោយប្រប៉ោយប្រប៉ោយពេកត្រូវពូកែអនុវត្តត្រូវមានគំនិតច្នៃប្រឌិតត្រូវមានការបង្កើតថ្មីណាត្រូវមានការច្នៃប្រឌិតថ្មីការបង្កើតថ្មីហើយដាក់ផែនការឲ្យចុះអនុវត្តពឹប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 កុំຕົងវែងឆ្នាំវែងកុំស៊ីពេលពេកណាសហគ្រិនគឺគេអត់ចេះអុបបលាយពេលវេលាខ្លីទេសហគ្រិនដែលរឹងមាំសហគ្រិនដែលឆ្នើមហ្នឹងគឺគេចាប់ដើមគិតគេធ្វើបង្កើតពឹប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 តែម្ដងហើយគេតែងតែទទួលស្គាល់ការពិតគេតែងតែទទួលស្គាល់ការបរាជ័យរបស់ខ្លួនឯងសហគ្រិនដែលរឹងមាំសហគ្រិនដែលឆ្នើមហ្នឹងគេទទួលស្គាល់ថាអូខេយើងពិតជាបរាជ័យមែនយើងពិតជាមានចំណុចខ្វះខាតកន្លែងនេះកន្លែងនោះមែនអញ្ចឹងត្រូវតែទទួលស្គាល់ការពិតទទួលស្គាល់ភាពបរាជ័យរបស់ខ្លួនឯងទទួលស្គាល់ចន្លោះខ្វះខាតរបស់ខ្លួនឯងទើបអាចឲ្យយើងអភិវឌ្ឍខ្លួនបានខ្ពស់ពីមួយកម្រិតទៅមួយកម្រិតពីមួយកម្រិតទៅមួយកម្រិតហើយនឹងធ្វើឲ្យយើងក្លាយទៅជាសហគ្រិនដែលរឹងមាំដោយបាត់ដឹងខ្លួនចា៎បាទពិសេសមែនតើសម្រាប់ចម្លើយយ៉ាងក្បោះក្បាយតាក់ទងជាមួយនឹងថាអ្នកដែលទើបតែ start up អាជីវកម្មថ្មីថ្មីគឺយើងត្រូវការរៀននិងការបើកចិត្តជាច្រើនចា៎បាទអញ្ចឹងក៏សូមចូលដល់សំណួរទី6ថាតើបើសិនបើប្រទេសយើងចា៎ជាប្រទេសមួយដែលខ្វះអ្នករកស៊ីនិងខ្វះសហគ្រិនតើសម្រាប់លោកគ្រូយល់ឃើញយ៉ាងណាចា៎បាទជាការពិតណាស់សំណួរនេះផ្សារមែនតើនៅក្នុងប្រទេសមួយมันអាចខ្វះសហគ្រិនក៏มันអាចខ្វះអ្នករកស៊ីបានដែរពីព្រោះសហគ្រិនឬក៏អ្នករស់ស៊ីនេះឯងគឺជាអ្នកជួយទៅដល់សេដ្ឋកិច្ចជាតិគឺជាអ្នកជួយរកចំណូលជូនជាតិគឺជាអ្នកជួយផ្ដល់ឱកាសការងារឲ្យប្រជាពលរដ្ឋជំនួសរាជរដ្ឋាភិបាលបាទអញ្ចឹងនៅក្នុងប្រទេសមួយបើសិនជាខ្វះអ្នករស់ស៊ីខ្វះសហគ្រិនប្រទេសនោះប្រកាសជាអភិវឌ្ឍយឺតប្រទេសនោះប្រកាសជាដើរយឺតណាប្រកាសជាដើរយឺតមែនតើអញ្ចឹងយើងមើលឃើញថាប្រទេសកម្ពុជាយើងកាលពីប៉ុន្មានឆ្នាំក្រោយមុននោះពីមុនបាទកាលពី5ឬក៏10ឆ្នាំមុនអត់សូវមានអ្នករស់ស៊ីទេអត់សូវមានសហគ្រិនទេក៏ប៉ុន្តែបច្ចុប្បន្នភាពនេះគឺមានអ្នករស់ស៊ីច្រើនមានសហគ្រិនច្រើនគឺប្រទេសយើងរីកចម្រើនលូតលាស់លឿនណាបាទទាំងហេដ្ឋារចនាសម្ព័ន្ធទាំងធនធានមនុស្សទាំងចំណូលជាតិអីសេដ្ឋកិច្ចអីជាដើមហ្នឹងគឺទទួលបានច្រើនមែនតើអញ្ចឹងប្រទេសមួយបើសិនជាសម្រាប់យោបល់របស់ខ្ញុំនេះណាបាទបើសិនជាខ្វះអ្នករស់ស៊ីឬខ្វះអ្នកសហគ្រិននេះប្រទេសនឹងប្រកាសជានឹងមានការអភិវឌ្ឍយឺតតែម្ដងបាទ